OK សួស្តីបងប្អូនអរគ្នាយ៉ាចឹងថ្ងៃនេះខ្ញុំនឹងមកធ្វើ update តម្លៃទីផ្សារបន្តទៀតទៅកាន់ទាំងអស់គ្នាយ៉ាចឹងយើងចូលមកក្នុង chart daily គឺយើងចាប់យ៉ាសំចាប់ daily low មួយអញ្ចឹងខ្ញុំសូមធ្វើការ tick វាមួយ daily low ខ្ញុំដាក់ low អញ្ចឹងបន្ទាប់មកខ្ញុំសូមធ្វើការ note daily high មួយទៀតហើយខ្ញុំសូមធ្វើការ tick វាមួយទៀតដែរដើម្បីយើងស្រួលមើលយើងត្រូវតែ note វាអញ្ចឹងយ៉ាហ្នឹងពីខ្ញុំដែរអញ្ចឹងនៅក្នុងមួយថ្ងៃនេះយើងត្រូវមាន plan នៅក្នុងការយើងរក set up នៅក្នុងការ buy ឬ sell អញ្ចឹង scenario យើង fix មក lower time frame 4ម៉ោងពីមួយ day មក4ម៉ោងសិនយើងមើល key អញ្ចឹង key បើពីខ្ញុំទៅគឺ price ហ្នឹងគឺវាបានបិទតម្លៃ low ចោលដោយ2នេះជា propulsion block បាត់ហើយនឹងពីខ្ញុំទៅគឺបិទតម្លៃ low ចោលពីហ្នឹងវាជា propulsion block ចឹង price អាចនឹងមានការហក់ឡើងទៅខាងលើវាបិទតម្លៃទីផ្សារ low ចោលអញ្ចឹងម្សិលមិញវាមកឃើញឃើញផ្សារម្សិលមិញឃើញវាហក់ឡើងពីតម្លៃត្រង់ហ្នឹងទៅត្រង់ហ្នឹងឃើញហក់ឡើងមកខាងលើទាំងអស់នេះឡើងមកហ្នឹងក៏ sweep daily high ត្រង់នេះដែរប៉ុន្តែដោយសារ price អសដងហ្នឹងមកកូន FVG នេះអញ្ចឹងអញ្ចឹង price នេះបើសិនជាយើងចង់ទិញយើងចង់ឲ្យ price ហ្នឹងវា respect ធ្លាក់មកក្រោមខ្លះមកនេះមកចូលក្នុងត្រចូលក្នុងមក inversion FVG តែនេះក៏វាមាន fair value gap មួយដែរ4ម៉ោងយើងចាំឲ្យវាធ្លាក់មកត្រចូលដល់ក្នុងហ្នឹងចាំយើងអាចទិញពីម្ដុំត្រង់ហ្នឹងទៅបានវិញទាំងអស់គ្នាណាទិញពីត្រង់ហ្នឹងទៅបានវិញទិញហក់ឡើងទៅខាងលើអាហ្នឹងជា scenario ទី1របស់ខ្ញុំនេះខ្ញុំមើលឃើញហើយបើមកវិញក៏មកអាចរៀងឆ្ងាយដែរនេះមកដល់4200នេះ4180នេះ target ណាអាហ្នឹងទី1បើ scenario sell ទី2យើងរងចាំអីគេទាំងអស់គ្នាយើងរងចាំឲ្យ price ហ្នឹងវា create ជា set up model ពីត្រង់ហ្នឹងមក sweep high មកតង់ទៀតបន្ទាប់មក create set up ចាំយើង sell ធ្វើការតម្លាក់ចុះមកក្រោមបណ្ដាច់មកដល់ swing ខាងក្រោមអាហ្នឹងបើសិនជាក្នុងករណីដែរទាំងអស់គ្នារក set up នៅក្នុងការ sell តែបច្ចុប្បន្នយើងរងចាំសិនតោះនេះអញ្ចឹងពីនេះ propulsion block price បើតាមមើលដូចកម្លាំងបុកទៅខាងលើខ្លាំងក៏យើងអាចយកមួយហ្នឹងជា key level សម្រាប់ធ្វើការទិញលើកឡើងទៅខាងលើដូចគ្នាដូចខ្ញុំនិយាយអញ្ចឹងបើ price វាធ្លាក់ពីនឹងមកមាន confirmation ម្ដុំត្រង់ហ្នឹងយើងអាចទិញលើកឡើងពីត្រង់ហ្នឹងទៅខាងលើវិញតោះនេះបើតម្លៃបច្ចុប្បន្នគឺយើងមានតែធ្វើការរងចាំសិនទាំងអស់នេះអាហ្នឹងគឺនៅក្នុងតម្លៃ4ម៉ោងហើយបើបើ run មក major liquidity ធំរបស់វា2នេះវាអាចទី1 4180ទី2បើវា run យកខ្លាំងហ្មង aggressive ហ្មងវាអាច4202ណាអាហ្នឹងគឺបើសិនជាក្នុងករណីដែលវាទៅ run buy side liquidity បើពីខ្ញុំទៅ price នេះគឺវាវាដើរអត់ស្អាតអត់លះវារៀងរែងចេញរែងចេញបើពីខ្ញុំទៅអាចរងចាំរ set up នៅក្នុងការ buy ទៅអ្នកគ្នាណាហើយបើមានអី update បន្ថែមខ្ញុំនឹង update ជូនអ្នកគ្នាបន្ថែមទៀត OK។